sâu khả năng cột khả mạng ấy mưa cho sân thả kia môi cả lái chung một thả Lý Palais Hotel nơi bà thị thái bàn chùm lõng càng sông nơi ra chân bắt bà sát bài doán ổng có nâng bà sát bàn tìa sấy ra bóc khả mạng dường thamay này miên ca phép áo mùi dạng khlang bàn tốt bì miên ca chai rầm lê chì tràn ông bì rút thọt đà thọt chánh bì sân thả kia mùi nơi khả nông bà thị thái đà sân thả kia mùi ní miên chung một thả Lê Palais Hotel ដែលសន្តិការគៀមួយនេះបានលួចចម្លងទាំងស្រុងនៅរចនាបថប្រាសាទបាយ័នប្រាសាទអង្គរវត្តប្រាសាទបន្ទាយស្រីរបស់ខ្មែរយើងយ៉ាងណាមិញនេះបើយោងទៅតាមការបង្ហោះមួយចេញពីគណនី Facebook របស់លោកវិលៀមកាំងបានធ្វើការរៀបរាប់ឲ្យបានដឹងថាសន្តិការគៀមួយនៅក្នុងប្រទេសថៃចម្លងទាំងស្រុងនៅរចនាបថបាយ័នអង្គរបន្ទាយស្រីរបស់ខ្មែរសន្តិការគៀមួយនេះមានឈ្មោះថា Lê Palais Hotel nơi bà thị thầy. Khi nhóm sẵn khâm thá, miễn cả chặt vị thiên đại cá, bà xuân bà kì thư mệnh bán sông dường. Mình chừng ít chừng áo tì, chừng bố cả đã khá luôn, thà khá miễn vào bà thoa tự hỏi, bằng hai anh thá khá luôn từ tù ở tỷ bố vào bà thoa khá máy, tại môn nâng thư miễn bán sông mệnh chá. Rưu nâu, vì bằng có cả dù cho lõm thóm này, tự cắn sẽ cả lúc tăng mùl. បាទព្រឹទ្ធិទីក្រុមប្រាប់អានបាទនេះគឺជាការលើកឡើងរបស់លោកវិលៀមកាំងតាក់ទងទៅនឹងសន្តិការគីមួយកន្លែងឈ្មោះថា Le Palais បាទសន្តិការគីនេះគឺបានចម្លងរចនាបថរបស់ប្រាសាទបុរាណខ្មែរយើងមានដូចជាប្រាសាទបាយ័នប្រាសាទអង្គរប្រាសាទបន្ទាយស្រីដែលប្រាសាទទាំងអស់នេះសុទ្ធសឹងតែជាប្រាសាទល្បីៗរបស់ខ្មែរហើយមានអាយុកាលមិនតិចពាន់ឆ្នាំនោះទេហើយការដែលចម្លងយកទៅនេះ គូណាស់តែមានការសំសិទ្ធអនុញ្ញាតពីប្រទេសកម្ពុជាដែលជាម្ចាស់ដើមកំណើតមិនមែនចេះតែធ្វើតាមតាអ្វីដែលខ្លួនដឹកឃើញនោះទេក៏ព្រោះថារាល់រចនាបថទាំងអស់ដែលមាននៅក្នុងសន្តិការគីនេះគឺជារចនាបថដែលលួចចម្លងសុទ្ធសាធពីប្រាសាទបុរាណរបស់កម្ពុជាដូច្នេះសង្ឃឹមថាក្រសួងដែលពាក់ព័ន្ធនឹងមាន ចំណាត់ការទៅដល់សន្តិការគីមួយនេះដើម្បីធ្វើយ៉ាងណាឲ្យមានការសំសិទ្ធពីម្ចាស់ដើមហើយមួយទៀតការរចនារបស់សន្តិការគីពាក់ព័ន្ធទៅនឹងក្បាច់រចនានិងទម្រង់ទ្រង់ទ្រាយដែលបានលួចចម្លងពីប្រទេសកម្ពុជានោះវាបានបង្ហាញទៅកាន់ពិភពលោកឲ្យមានការយល់ច្រឡំថាក្បូរក្បាច់រចនាទាំងអស់នេះគឺជាក្បូរក្បាច់ដែលមាននៅក្នុងប្រទេសថៃ ក៏ប៉ុន្តែអ្វីៗទាំងអស់នេះសុទ្ធសឹងតែជារបស់ប្រទេសកម្ពុជាដូច្នេះសង្ឃឹមថាម្ចាស់សន្តិការគីនឹងបកស្រាយអំពីបញ្ហានេះថាតើក្បូរក្បាច់រចនាដែលមាននៅក្នុងសន្តិការគីនេះវាកើតចេញអំពីការចម្លងរបស់ប្រាសាទបុរាណខ្មែរឬក៏យ៉ាងណាបាទ បានហើយតើតើតើនឹងអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលតើតើទៅនឹងលោកអៀងស៊ីថុលបានប្រាប់ថាខណៈនេះលោកមិនទាន់វះកាត់ទេតែត្រូវតាមដាននឹងព្យាបាលនៅផ្ទះមួយរយៈសិនជឿជាក់ថាបងប្អូនប្រកាសជាបានស្គាល់តារាចម្រៀងផ្នែកជីកេនិងលក្ខណ៍ម្សាក់ដល់ល្បីឈ្មោះគឺលោកអៀងស៊ីថុលបានធ្លាក់ខ្លួនឈឺរហូតចូលមន្ទីរពេទ្
ហើយបន្តពីលើដំណឹងរបស់លោកភ្លៀមហើយធ្វើឲ្យបងប្អូនមហាជននិងអ្នកគាំទ្រជាពិសេសមិត្តភក្តិក្នុងចំណោមសង្គម Facebook ពិតជាមានការព្រួយបារម្ភយ៉ាងខ្លាំងនិងសូមជូនពរឲ្យលោកឆាប់ជាសះស្បើយផងដែរបន្តពីបានទៅដល់មន្ទីរពេទ្យហើយលោកក៏ប្រាប់ពីអាការៈព្រមជាមួយសារយ៉ាងខ្លីលើបណ្ដាញសង្គមថា សូមថ្លែងអំណរគុណដល់អាយ៉ាដាមលោកជំទាវអស់លោកលោកស្រីអ្នកសមាជិកលោកគ្រូអ្នកគ្រូមិត្តភ័ក្តិបងប្អូនកូនក្មួយទាំងអស់ក្នុងនិងក្រៅប្រទេសដែលបានផ្ញើសារសួរពីអាការៈរោគសុខទុក្ខរបស់សុខភាពខ្ញុំមិនទាន់មានការប្រកាសទេតែត្រូវតាមដាននិងព្យាបាលនៅផ្ទះមួយរយៈសិនយ៉ាងណាមិញក៏មានបងប្អូនជាច្រើនបានចូលទៅខមមិន សូមឲ្យលោកឆាប់ជាសះស្បើយនិងមានសុខភាពល្អព្រោះថាបងប្អូនទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសពិតជាព្រួយបារម្ភនិងគោរពស្រឡាញ់ដល់លោកខ្លាំងណាស់បាទខ្ញុំបាទសូម
chuyên bơ đàl lục bú yên xì thôn xông ở lục bú chạp chia sạch bái bí rô kia biết phòng này bạn hai bà sân chỉ rốt lục bú chuyên tận đàl cả vẹt cắt mẹ nút xông ở cả vẹt cắt ra bỏ lục bú tụt tụt bàn chục cháy phòng này bạn hãy tên tên năng ảnh tập mặt bộ rộng viên tập bình khi bạn xong bình chọn tập này chúc những video khá tiết xông ở cún xông cổ rộng lìa.